តាំងពីឆ្នាំ1993ដែលខ្ញុំជាប់តំណែងរាជដំបូងអង្គអាមេរិករដ្ឋាភិបាលអាមេរិកគឺគេហៅខ្ញុំទៅស្រុកអាមេរិកមុនគេបង្អស់ក្នុងនាមអ្នកនយោបាយខ្មែរនៅក្នុងប្រទេសដើម្បីឲ្យជុលអំពីដំណើរការប្រជាធិបតេយ្យគេជួយមួយឆ្នាំខ្ញុំទៅម្ដងមួយឆ្នាំទៅម្ដងតាមកៅអីរហូតចុងក្រោយនេះក៏គេបានសម្រេចថាដើម្បីឲ្យប្រទេសកម្ពុជាមានការផ្លាស់ប្ដូរនោះគេត្រូវឲ្យខ្ញុំដកខ្លួនចេញអំពីនយោបាយមកកលៈសិនមកតំណាក់សិនខ្ញុំក៏លាឈប់ពីនយោបាយពីគណៈបកនយោបាយដែលខ្ញុំធ្លាប់នៅនោះនៅឆ្នាំ2002ដើម្បីបង្កើតអង្គការមួយឈ្មោះថាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាតើគេឲ្យបង្កើតដើម្បីអីគេថាបើចង់ប្ដូរអ្នកដឹកនាំយើងមិនអាចទៅជុលខាងលើឯដោខាងលើបានមុនដោលើបានទាល់កោះអាក្រមសិនតើដោពីក្រោមទៅមុនជាយុទ្ធសាស្ត្រនយោបាយរបស់ប្រទេសប្រជាធិបតេយ្យគេធ្វើហើយសហរដ្ឋអាមេរិកដែលគេជួយខ្ញុំនេះគេឲ្យខ្ញុំយក model តាមនៅប្រទេសយូហ្គោស្លាវីឬសឺប៊ីដែលគេបដូរមានផ្ដាច់ដឹកនាំផ្ដាច់ការមីឡូសេវិចបាននោះមីឡូសេវិចរត់ក្រោះសម្បើមណាបងប្អូនប៉ុន្តែគេបដូរបានដោយសារគេធ្វើយុទ្ធសាស្ត្រហ្នឹងហើយគេយកប័ណ្ណពិសោធន៍ហ្នឹងមកឲ្យខ្ញុំធ្វើនៅស្រុកខ្មែរតែអត់មាននរណាដឹងទេប៉ុន្តែយុទ្ធសាស្ត្រនេះដោយសារថ្ងៃនេះយើងឈានដល់មកដំណើរខ្ញុំត្រូវតែប្រាប់បងប្អូនឲ្យដឹងហើយនៅបន្តទៀតនឹងជោគជ័យយើងទទួលបានខ្ញុំអត់មានធ្វើតាមខ្ញុំដឹកឃើញទេគឺមានអ្នកជំនាញការសាស្ត្រាចារ្យ professor នៅសាកលវិទ្យាល័យនៅទីក្រុង Washington DC នៅទីក្រុង Montreal ប្រទេសកាណាដែលអាមេរិកគេជួលមកដើម្បីធ្វើការផ្ដល់មតិឲ្យខ្ញុំរបៀបជាយុទ្ធសាស្ត្រក្នុងការផ្លាស់ប្ដូរមេដឹកនាំហើយបើខ្ញុំធ្វើតាមក្បួនប៉ុណ្ណឹងហើយមានយុទ្ធសាស្ត្រប៉ុណ្ណឹងហើយបើមិនជោគជ័យទៀតខ្ញុំមិនដឹងថាយ៉ាងម៉េចទៀត